មន្ត្រីជំនាញខេត្តបន្ទាយមានជ័យចុះត្រួតពិនិត្យទីតាំងផលិតទឹកសុទ្ធដែលរងការចោទថាគ្មានច្បាប់អនុញ្ញាតនិងគ្មានអនាម័យ ទីតាំងផលិតទឹកពីសាបរិសុទ្ធនៅតកអនាម័យមួយកន្លែងស្ថិតនៅក្នុងភូមិសាមគ្គីមានជ័យសង្កាត់ក្រុងប៉ោយប៉ែតដែលរងការចោទប្រកាន់ថាគ្មានច្បាប់អនុញ្ញាតនិងគ្មានអនាម័យតាមស្តង់ដារបច្ចេកទេសត្រូវបានមន្ត្រីជំនាញនៃមន្ទីរឧស្សាហកម្មនិងសិប្បកម្មរបស់ខេត្តបន្ទាយមានជ័យដឹកនាំដោយលោកអឹមណុយអនុប្រធានមន្ទីរការពារសិទ្ធិថ្ងៃទី14ខែធ្នូឆ្នាំ2015ម្ចាស់ទីតាំងសិប្បកម្មលោកប៉ាន់កំហៀម បាននិយាយថាសហគ្រាសរបស់ខ្លួនបានដំណើរការផលិតទឹករបស់សុទ្ធនិងទឹកកករយៈពេល1ខែមកហើយដែលមានម៉ាកសញ្ញា UV ហើយបានស្នើសុំច្បាប់ទៅតាមច្រកចេញចូលតែមួយដែលឆ្លងកាត់មន្ទីរខេត្តនិងក្រសួងតែក្រសួងឧស្សាហកម្មពុំទាន់សម្រេចឲ្យនៅឡើយនោះទេ ជាមួយគ្នាលោកអឹមណុយអនុប្រធានមន្ទីរឧស្សាហកម្មនិងសិប្បកម្មបានឲ្យដឹងអំឡុងពេលចុះត្រួតពិនិត្យថា ទីតាំងផលិតទឹកសុទ្ធនេះគឺត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសនិងត្រឹមត្រូវតាមបទដ្ឋានអនាម័យហើយបើទីតាំងនេះនៅតែបន្តផលិតទឹកសុទ្ធដោយអនុវត្តតាមស្តង់ដារបច្ចេកទេសត្រឹមត្រូវដោយការត្រួតពិនិត្យនោះនឹងទទួលបានច្បាប់អនុញ្ញាតក្នុងរយៈពេល2ខែទៀត សូមបញ្ជាក់ផងដែរថាតកតងនឹងបញ្ហាសិប្បកម្មផលិតទឹកសុទ្ធនិងទឹកកកអនាម័យដែលមានឈ្មោះថា UV មានម្ចាស់ជាជនជាតិវៀតណាមខាងលើត្រូវបានគេរិះគន់ថាជាទីតាំងផលិតទឹកកកនិងទឹកសុទ្ធគ្មានច្បាប់អនុញ្ញាតគ្មានស្តង់ដារអនាម័យហើយពេលដែលអ្នកសារព័ត៌មានមួយក្រុមបានចុះយកព័ត៌មានត្រូវបានម្ចាស់ទីតាំងនោះជេរប្រមាថនិងហាមមិនឲ្យមានការចុះយកព័ត៌មាននៅទីតាំងរបស់ខ្លួនថែមទៀតផង